ជាបាភិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី4ខែកញ្ញាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.01 ពិន្ទុឬ 0.25% ដល់ 412.48 ទំហំជួញដូរសរុបបានធ្លាក់ចុះមកនៅត្រឹម 110,024 ហ៊ុនបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប594លានរៀលឬ145,000ដុល្លារអាមេរិកដែលលើផ្សារគោលភាគហ៊ុនចំនួន5បានកើនឡើងដោយតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបាននាំមកទីផ្សារគឺកើនឡើង 1.36% ឬ30រៀលដល់ 2,240 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺកំពង់ផែសុវត្ថិក្រុងភ្នំពេញកើនឡើង 1.05% ឬ140រៀលដល់ 13,500 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតក៏បានកើនឡើងផងដែររួមមានកំពង់ផែសុវត្ថិក្រុងព្រះសីហនុក្រុមហ៊ុន Grand Twin International និងក្រុមហ៊ុន CamGSM នៅសេសសល់នៅលើផ្សារគោលគឺនៃរយៈសារតម្លៃដុតដែលដែលរួមមានរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញក្រុមហ៊ុនមេងលីជេគួយ Education Pastec Cambodia និងធនាគារ Acerida នៅលើផ្សារកំណាងក្រុមហ៊ុន DBD Engineering បានធ្លាក់ចុះ 0.48% ឬ10រៀលមកនៅ2080រៀលក្នុងមួយហ៊ុនគណៈ GSLAN បានរក្សាតម្លៃដុតដែលគឺ3470រៀលក្នុងមួយហ៊ុននៅថ្ងៃនេះធនាគារ Acerida ជាថ្មីម្ដងទៀតបានកត់ត្រានៅទំហំជួញដូរខ្ពស់បំផុតប្រចាំថ្ងៃចំនួនភាគហ៊ុនចំនួន 52,850 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប396លានរៀលឬ 97,000 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 45% នៃទំហំជួញដូរនៅថ្ងៃទី4ខែកញ្ញាក្រុមហ៊ុន Grand Twin International ផងដែរក៏បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតទី2ដែលមានភាគហ៊ុនចំនួន 29,839 ត្រូវបានជួញដូរនៅក្នុងតម្លៃសរុប113លានរៀលឬ 27,700 ដុល្លារអាមេរិកដែលស្មើទៅនឹង 25% នៃទំហំជួញដូរនៅថ្ងៃពុធឈ្មោះទៅអត្រាប្តូរប្រាក់វិញប្រាក់រៀលទៅដុល្លារអាមេរិកថយចុះមក4,073រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារបានធ្លាក់ចុះមកនៅត្រឹម 101.64 បើក្លិចមើលទៅលើតំណែងសកលវិញតម្លៃប្រេងបានធ្លាក់ចុះនៅថ្ងៃពុធដែលបានបន្តធ្លាក់ចុះជាង 4% កាលពីថ្ងៃមុនហើយបានធ្លាក់ចុះដល់កម្រិតទាបបំផុតគឺគិតចាប់តាំងពីខែធ្នូមកនេះក៏ដោយសារតែការរំពឹងទុកថាចំនួននយោបាយដែលបានបញ្ឈប់ការនាំចេញប្រេងរបស់ប្រទេសលីប៊ីអាចនឹងត្រូវបានដោះស្រាយហើយកង្វល់អំពីតម្រូវការប្រេងសកលថ្នាក់ចុះក៏នៅតែបន្តគេសន្យាអនាគតប្រេងឆៅបរិនសម្រាប់ខែវិច្ឆិកាបានថ្នាក់ចុះ43សេនឬ 0.6% មកនៅត្រឹម 73.32 ដុល្លារអាមេរិកបន្ទាប់ពីវគ្គជួញដូរមុនបានថ្នាក់ចុះ 4.9% តម្លៃនេះបានរក្សាស្ថិរភាពខណៈដែលអ្នកវិនិយោគបានត្រៀមខ្លួនសម្រាប់ប្របែកការប្រាក់បៀវត្សប្រចាំខែរបស់សហរដ្ឋអាមេរិកដែលមានឥទ្ធិពលលើរបៀបនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកដូចជាល្បឿននិងទំហំនៃការកាត់បន្ថយនៅក្នុងឆ្នាំនេះMiss Spot Girl បានរក្សាតម្លៃដដែលរបស់ខ្លួនគឺ 2,491.01 ដុល្លារអាមេរិកក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកនៅថេរ 2,522.20 ដុល្លារអាមេរិកភាគហ៊ុននៅលើពិភពលោកក៏បានធ្លាក់ចុះផងដែរដោយសារការធ្លាក់ចុះនៃភាគហ៊ុនបច្ចេកវិទ្យាបន្ទាប់ពីការលក់ចេញជាកំណត់ត្រាសម្រាប់ក្រុមហ៊ុនផលិតបន្ទះឈីបអាមេរិក NVIDIA ហើយគណៈដឹកនាំការរំពឹងទុកនៃការថយចុះនៃកំណើនសេដ្ឋកិច្ចសកលក៏បានប៉ះពាល់ដល់ទ្រព្យដែលមានហានិភ័យដែលនេះបានជំរុញ
រុញឲ្យតម្លៃប្រេងធ្លាក់ដល់កម្រិតទាបជាច្រើនខែការខាត់បងត្រូវបានកំណត់ថានឹងបន្តនៅ Wall Street ដែលកិច្ចសន្យាអនាគតភិហ៊ុនបានបន្តធ្លាក់ចុះកិច្ចសន្យា S&P 500បានធ្លាក់ចុះ 0.4% ហើយអនាគត Nasdaq បានធ្លាក់ចុះ 0.6% សន្ទុះហ៊ុនសំខាន់ៗចំនួន3របស់អាមេរិកគឺជួបនៅថ្ងៃក្រោយរបស់ខ្លួនក្នុងរយៈពេលជាង1ខែកាលពីថ្ងៃអង្គារដែលត្រូវបានទីនទម្លាក់ដោយទិន្នន័យប្រតិកម្ម ISM ទុនខ្សោយដែលបានធ្វើឲ្យមានការភ័យខ្លាចថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកអាចឈានទៅរកវិបត្តិសេដ្ឋកិច្ចសញ្ញាករនាំមុខទីផ្សារសព្វនិមិត្ត AI គឺក្រុមហ៊ុន Nvidia បានធ្លាក់ចុះ 9.5% ចំពេលមានការព្រួយបារម្ភថាការវិនិយោគលើវិស័យបន្ទះជីបជំរុញដោយ ChatGPT ដែលជំរុញឲ្យភាគហ៊ុនក្រុមហ៊ុនបន្ទះជីបបានកើនឡើងខ្ពស់ក្នុងរយៈពេល2ឆ្នាំកន្លងមកនេះអាចនឹងរលត់ទៅវិញនៅក្នុងពេលឆាប់ៗខាងមុខអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia